ូនអ្នកគ្នាបាទជាទីស្រឡាញ់ខ្ញុំហេតបរិយបាទជាគ្រូបង្កប់នៅទីសាសនៃជាឡៃជាស៊ីមសន្តមុខពេលនេះគឺយើងរៀនមេរៀនសំខាន់មួយគឺមេរៀនអាស៊ីតូតអាស៊ីតូតនេះចេញរាល់ឆ្នាំអញ្ចឹងអូនអូនទាំងអស់គ្នាយកចិត្តទុកដាក់តិចណាគឺសំខាន់ខ្លាំងណាស់ចំពោះថ្នាក់សង្គមរបស់យើងនេះគឺផ្នែកអាស៊ីតូតអញ្ចឹងលោកគ្រូឲ្យនិយមន័យតើអ្វីទៅតែគេហៅថាអាស៊ីតូតអ្វីទៅដែលគេហៅថាអាស៊ីតូតឥឡូវយើងមើលលើរូបរបស់យើងនេះយើងឃើញថាគេមានចំណុច M1 នៅលើខ្សែកោណនឹងហើយចំណុច H គឺនៅលើបន្ទាត់ D ចឹងចងាយពី M មកខាងនេះគឺដាច់ខាតត្រូវគូឲ្យអីកែងម្នេះព្រោះចងាយចំណុចមួយមកបន្ទាត់គឺត្រូវគូឲ្យកែងណាត្រូវគូឲ្យកែងចឹងយើងមើលម្នេះគេនិយាយថាគេមានខ្សែកោណ1គេមានបន្ទាត់ D1 បន្ទាត់ D នឹងគេឲ្យឈ្មោះវាហៅថាជាអាស៊ីតូតនៃខ្សែកោណនឹងចឹងកាលណាចងាយអមអះវានឹងឯងតែអមនៅលើខ្សែកោហើយហះនៅលើបន្ទាត់បន្ទាត់នឹងពេលនោះចងាយរបស់វានឹងឯងគឺវារំកិលខិតចិត្តអី0កាលណាវារំកិលខិតចិត្ត0ពេលនោះនេះកាលណាអមរត់នៅលើខ្សែកោទៅឆ្ងាយអដំមានន័យថានៅពេលដែលយើងគៀកទៅគៀកទៅនេះនេះនេះអមនឹងលុតទៅគៀកទៅគៀកទៅនេះគៀកទៅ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 អញ្ចឹងបានតែឆ្ងាយទៅឆ្ងាយទៅទៅរកអណ្ណនេះមែនទេអញ្ចឹងមានន័យថាចងាយវាគឺថាទូចមែនតែនមែនទេទូចមែនតែនគឺក្បែរគឺថាសូន្យតែម្ដងយល់ទេវាខិតចិត្តសូន្យតែម្ដងអញ្ចឹងនៅទីនេះគេចង់និយាយថាចេះគេចង់និយាយថាកាលណាតម្លៃវាខិតចិត្តអណ្ណចងាយវានេះគឺវាខិតចិត្តឲ្យគេសូន្យចង់និយាយចឹងអញ្ចឹងពាក់ព័ន្ធជាមួយនឹងខ្សែកោងហើយនឹងបន្ទាត់អញ្ចឹងគេអាចទាញបានម្ដងនេះឬក៏ទាញបានតម្លៃលីមីតព្រោះកាលណាគេនិយាយពីពាក្យថាខិតចិត្តលីមីតលីមីតឲ្យខិតចិត្តអណ្ណណានៃ A នៃ X នេះដកជាមួយនឹង A នៃ X + B ពីព្រោះយើងដឹងហើយគឺបន្ទាត់នេះវាមានរៀងឲ្យគេបន្ទាត់បន្ទាត់ទាំងអស់នេះគ្រប់បន្ទាត់ដែលជាអាស៊ីតូតដែលយើងគេថាជាអាស៊ីតូតនេះគឺវាមានរៀង y ស្មើនឹង ax + a + b យល់ទេអញ្ចឹងកាលណាគេយកខ្សែកោណដកបន្ទាត់ហ្នឹងទៅគឺលទ្ធផលស្មើអីបាទស្មើ0នេះនេះវាធ្វើឲ្យចងាយរបស់វាស្មើ0អញ្ចឹងគេអាចទាញបាន y ស្មើនឹង ax + b នេះក្លាយទៅជាអាស៊ីមអីបាទក្លាយទៅជាអាស៊ីតូតបាទនៃអីនៃខ្សែកោងសេហើយគេអត់ទាន់គិតគ្រឿងថាអាស៊ីតូតនឹងត្រេកឬក៏ឆោតអីទេគាត់ឲ្យអូនយល់ថាចំងាយរបស់វានឹងខិតទៅខិតទៅខិតចិត្តអណត់ពេលនោះគឺថាវាគៀកមែនតើអានេះលោកគ្រូគូឲ្យឃើញប្រហោងមើលតែប្រគៀកតែមកជាប់តែម្ដងហ្នឹងនិយាយចឹងណាហ្នឹងហើយអូខេអញ្ចឹងនិយាយនិយមន័យអាស៊ីតូតគឺអត្ថន័យរបស់វាគឺមានប៉ុណ្ណឹងតោះមកនេះយើងសង្កេតឃើញថាអាស៊ីតូតរបស់យើងគឺមាន3បងប្អូនចាំណាអាស៊ីតូតគឺមាន3មានឆមានអីទៀតមានដេអង្គុយមានទេណាអត់មានអាស៊ីតូតអង្គុយទេបាទគឺមានឆមានដេនិងមានអីប
ចឹងអង្គុយអត់មានទេណាតែច្រឡំថាអាស៊ីមតូតមានអាស៊ីមតូតអង្គុយណាគឺអត់មានទេចឹងអាស៊ីមតូតមានឈរមានលេខនិងមានឯកត្រេកឥឡូវចំណុចទី1នេះគឺខ្ញុំលើកឡើងអំពីអាស៊ីមតូតឈរអាស៊ីមតូតឈរជាអ្វីអាស៊ីមតូតឈរគឺជាតម្លៃ x ដែលនៅភាគបែងហ្នឹងឯងដែលធ្វើឲ្យភាគបែងរបស់វាស្មើអី0តម្លៃ x ណាដែលធ្វើឲ្យភាគបែងស្មើ0អាហ្នឹងហើយគេហៅថាអាស៊ីមតូតឈរខ្ញុំនិយាយម្ដងទៀតតម្លៃនេះនៃភាគបែងដែលធ្វើឲ្យវាស្មើ0គេឲ្យឆ្លាតថាជាអាស៊ីមតូតឈរទៀតតម្លៃនេះ x ស្មើ a នេះដែលធ្វើឲ្យតម្លៃរបស់ខ្សែកោងនៅភាគបែងរបស់យើងគឺគ្មានន័យចាំចង់ឲ្យវាមានន័យតដល់ភាគចៅកន្លែងហ្នឹងណាចាំឲ្យបានពីគូស្របជាមួយហ្នឹងហើយមួយវិទៀតបងនៅចំណាំអាស៊ីតូឈូដាក់ហ្នឹងអាស៊ីតូឈូគឺមានតួនាទីស្របជាមួយនឹងអាក់អដោដល់នេះមើលណាវាស្របជាមួយនឹងអាក់អដល់នេះពេលខ្លះក៏វាត្រួតពេលខ្លះក៏វាស្របបន្តែជាទូទៅគឺច្រើនតែស្របយល់ទេហ្នឹងហើយអញ្ចឹងសរុបមកវិញយើងចាំរក x ស្មើ a នេះគឺជាអាស៊ីមតូតឈរកាលណាគេរកយ៉ាងម៉េចកាលណាអីកាលណា x ខិតជិត a លីមីត x ខិតជិត a នៃ n នៃ x បានន័យថាកាលណាគេនិយាយអំពីអាស៊ីមតូតឈរអូនត្រូវរកតម្លៃលីមីតត្រង់ចំណុចហ្នឹងអូលីមីតគឺជាតម្លៃខិតជិតអញ្ចឹងរកតម្លៃលីមីតត្រង់ចំណុចដែលយើងគិតថាជាអាស៊ីមតូតឈរហ្នឹងទៅនៃអនុគមនឹងទៅឲ្យស្មើនឹងបូកដកអីគេអានន់ឬក៏ស្មើនឹងអីគេអានន់ជួនកាលស្មើបូកអានន់ជួនកាលស្មើដកអានន់ជួនកាលស្មើបូកដកអានន់នឹងអាស្រ័យទៅលើប្រភេទអនុអនុគមឥឡូវយើងមើលទីហោទីកោរបស់យើងនេះទីកោរបស់យើងនេះក៏ព្រោះមានអនុគមមួយ y ឬក៏ n x ស្មើនឹង 2x ណាលើ x ដក1ចឹងយើងសួរខ្លួនយើងសិនថាដែនចំណុចរបស់អនុគមនឹងវាម៉េចយើងរកដែនវាសិនបាទដែនចំណុចរបស់អនុគមនឹងអនុគមនឹងមានន័យទៅពេលដែលភាគបែងរបស់វានេះខុសពីអីខុសពី0អញ្ចឹងបងឯងអាចជិះរក x ខុសពីម៉ានខុសពី1បងអត់ចឹងតម្លៃកាលណាវាស្មើ1ធ្វើឲ្យភាគបែងវាស្មើ0អញ្ចឹងចង់ឲ្យវាមានន័យយើងត្រូវរកដែនចំណុចវាដែនចំណុចវាx ខុសពី1គឺធ្វើឲ្យអនុគមនឹងមានន័យបើសិនជាស្មើ1បានន័យថាភាគបែងវាស្មើអី0អញ្ចឹងបានន័យថា d វាស្មើអី a ទៅដកបានចោលដក1នឹងចោលតម្លៃ1នឹងហើយគឺជាអាស៊ីមតូតឈរអញ្ចឹងអាស៊ីមតូតឈរមានន័យថាម៉េចគឺជាតម្លៃដែលធ្វើឲ្យភាគបែងវាស្មើអី0ហើយយើងចាប់ដើមបែងនេះទីចុង limit limitx ខិតជិតម៉ាន1 n x គឺស្មើនឹង limit x ខិតជិត1 n x របស់យើងវាគឺប៉ានេះគឺ 2x លើ x ដកម៉ាន1ចំឡើយគឺបែកមេជា2ករណី x ខិតជិត1បូកវាមិនអាច x ខិតជិត1ដកវាមិនអាចអ្នកអរនេះសុំកុំងាកមកចេញអសោះមកដល់ចំណុចនេះគឺជាចំណុចក្តៅចំណុចក្តៅសើយឺតជាទូទៅគឺវល់ម្ដងនេះចឹងនេះដល់នេះសូមមើលមែនតើខ្ញុំណូតឲ្យចំណាំមើលឲ្យតន់ណាមើលដៃខ្ញុំឲ្យតន់
ខ្ញុំអត់លេងបាហីទេប៉ុន្តែបើមើលមិនទាន់គឺអត់យល់ទេបើមើលអត់ទាន់បានដឹកថាគាត់បានតែចម្លើយទេពីព្រោះអូនមើលអត់ទាន់អញ្ចឹងអូនមើលឲ្យយកចិត្តទុកដាក់មែនទេចម្លើយគឺនៅកន្លែងនេះតិចទៀតបានចម្លើយឡើយប៉ុន្តែសួរតែចម្លើយបើយើងនេះយើងគួរដាក់ស្អីគេអញ្ចឹងយើលោកគ្រូសេមកលើវិញមកសេមកកន្លែងនេះចំណាំមកកន្លែងនេះមើលដៃនោះអត់ទាន់យកមួយបោះចូលទៅនេះអញ្ចឹងមានន័យថាឡើងណាពីរមែនទេពីរក៏នឹងមួយពីរមែនទេអញ្ចឹងមានន័យថាភាពយករបស់យើងគឺអីគេវិជ្ជមានកុំពិបាកចេះណាបើចង់ជាប់ឆ្នាំហ្នឹងបើចង់ចេះកុំងៀតចេះខ្ញុំនិយាយដល់ទៀតយកពីរមកជួចចូលគឺឃើញអត់ទៅយកមួយមកជួចចូល2ក៏នឹង1គឺ2ចឹងបានន័យថាវិជ្ជមានចឹងបានន័យថាពេលយកចឹងវិជ្ជមានវិជ្ជមានណាអូខេគិតទៅលើពីបាយយកវាមកជួចគឺចេញអីសោមែនអត់ចេញសោប៉ុន្តែសោនឹងអាចសោបូកនិងសោតសោបូកទៅពេលណាសោបូកនៅពេលដែរអេខាត់ចិត្ត1បូកអេខាត់ចិត្ត1បូកបានន័យថាអេធំជាងម៉ាន1បើអេធំជាង1បានន័យថាអេដក1ធំជាងអេ0ពីព្រោះកង្វាត់មួយទៅខាងនោះវិញទៅចឹងអេដក1ធំជាង0អញ្ចឹងយកមួយនេះមកជួស0ធំជាង0អញ្ចឹង0នេះ0អី0បូក0បូកបានន័យធំជាង0អញ្ចឹងបើសិនជាកន្លែងនេះ0បូកចឹងមានន័យថាបោកបាបោកចេញអីបោកបោកបាបោកចេញអីបោកមួយចំនួនលើ0ចេញអីអណនប៉ុន្តែនៅពេលដែល x ហិតចិត្ត1ដកបានន័យថា x តោកជាងម៉ាន1បោះមួយទៅខាងនោះ x តោក1តោកជាងអី0បើ0យកមួយទៅជួសទៀត1ដក1 0សោនតោកជាងសោនចិត្តសោននេះខ្លាចជាសោនអីសោនដកវាមានតែសោនដកទេតែតោកជាងសោនហើយមានតែសោនបោកទេតែតោកជាងសោនចាំនិយាយចឹងណាចឹងកន្លែងនេះខ្លាចទៅជាសោនអីសោនដកបោកបាដកដកដកអីដកអណន់ចឹងមានន័យថាអូនប្រយ័ត្នកន្លែងនេះពេលអូនពើគឺសោនប្រយ័ត្នកន្លែងនេះតើសូនដកឬក៏សូនបូកទៀតចារណាកន្លែងនេះមែនទេយល់ទេហើយគេសញ្ញាតាមនឹងបើសូនដកបូកបាដកចេញដកអណន់នេះចូលកន្លែងរបស់យើងរកឃើញអណន់ឥឡូវនេះរកឃើញហើយបើរកឃើញហើយអូនអាចនិយាយបានថានោះសេចក្ដីពាក្យដែលនិយាយទៅនោះបន្ទាត់អេស្មើនឹងម៉ាក់មួយនឹងខ្លាយទៅជាអីជាអាស៊ីមស៊ីមអីតោតោអីតោឆោយល់ទេអញ្ចឹងគ្រូសេតធៀបកន្លែងបន្តិចគឺកំឡុងយល់ណាអូខេអរគុណច្រើន